ះរាជាណាចក្រកម្ពុជានៅជាប់ចំណងជាមួយប្រទេសបារាំងដោយសន្ធិសញ្ញាឆ្នាំ1863និងធ្ងន់ធ្ងរជាងនោះគឺអនុសញ្ញាឆ្នាំ1884មេសាឆ្នាំ1941ជាមហាភពសំឡាងដ៏ក្រៃលែងរបស់កម្ពុជាដែលបានប្រាប់បានសម្ដេចព្រះនរោត្តមសីហនុគ្រងឡើងគ្រងរាជសម្បត្តិជាព្រះមហាក្សត្រមួយ1945កងទ័ពជប៉ុនបានដាក់អាវុធព្រះរាជាណាចក្រកម្ពុជានិងប្រទេសបារាំងត្រូវបានវិលមកភ្ជាប់តាមសន្ធិសញ្ញាឆ្នាំ1863និងអនុសញ្ញាឆ្នាំ1884សារជាថ្មីវិញព្រះមហាក្សត្រសម្ដេចព្រះរាជហឫទ័យបន្តបរិសកម្មភាពទាមទារឯករាជ្យភាពដែលព្រះអង្គបានផ្ដើមតាំងពីឆ្នាំ1945ជាមួយនឹងប្រទេសជប៉ុនព្រះករុណាជាអម្ចាស់ទ្រង់បានបង្កើតកងយុទ្ធពលខេមរៈភូមិន្ទឧស្សាហ៍ពីឆ្នាំ1949ព្រះមហាក្សត្រទ្រង់បានទានព្រះសន្ធិបញ្ជាការកងទ័ពពីសាធារណរដ្ឋនៅអង្គរវត្តបារាំងបានប្រកាសថ្វាយព្រះភូមិន្ទនៅតំបន់សៀមរាបកំពង់ធំជាការនឹងកងទ័ពបារាំងទាំងអស់ត្រូវបានចាក់ចេញពីតំបន់ស្វាយ័តសៀមរាបកំពង់ធំចំណេះគ្រប់ឧបសគ្គមនរុញរាព្រះរាជហឫទ័យចំពោះគ្រោះថ្នាក់គ្រប់បែបយ៉ាងតស៊ូជិតស្និទ្ធជាមួយកូនចៅព្រះអង្គដោយទ្រង់ទុកព្រះកាយយ៉ាងសាមញ្ញបំផុតក្បែរប្រជារាស្ត្រជាទីស្នេហាThank you.
ោយស្នាព្រះហស្តផ្ទាល់រួមជាមួយកម្លាំងដ៏ស្មោះស្ម័គ្រនៃកងទ័ពភូមិន្ទជាកូនចៅព្រះអង្គតំបន់ស្វាយ័តសៀមរាបកំពង់ធំបានជាតំបន់ដំបូងតែមួយគត់ក្នុងព្រះរាជាណាចក្រដែលបានទទួលសន្តិភាពសុខសាន្តខ្លាំងឡើងវិញនៅពេលនោះឆ្នាំ1951បារាំងយកប្រពល់បាត់ដំបងបែបព្រះភូមិន្ទបញ្ចូលជាតំបន់ស្វាយ័តបន្ថែមទៀតថ្ងៃ15មិថុនា1952ព្រះករុណាជាអម្ចាស់ទ្រង់មានព្រះបន្ទូលសូសេហានីតប្រកាសសន្យាទាមទារឲ្យបាននៅឯករាជ្យទាំងស្រុងជូនមាតុភូមិនេះជាការផ្ដើមនៅព្រះរាជបូជនីយកិច្ចដើម្បីទាមទារឯករាជ្យជាតិខែកុម្ភៈ1953ព្រះមហាក្សត្រទ្រង់យាងទៅកាន់ប្រទេសបារាំងរួចប្រទេសកាណាដានាខែមេសា1953និងបញ្ចប់ពីដំណើរនៅសហរដ្ឋអាមេរិកទៀតចំពោះមុខការមិនចុះសម្រុងគ្នារវាងខ្មែរនិងបារាំងថ្ងៃ28មិថុនា1953ព្រះមហាក្សត្រទ្រង់ចេញផ្សាយព្រះរាជបញ្ជាពីខេត្តបាត់ដំបងចលនាកានកម្លាំងជីវពលកូនចៅព្រះអង្គ400,000នាក់ទូទាំងប្រទេសបានស្ម័គ្រចិត្តដង្ហែតាមព្រះមហាក្សត្រហើយខំវឹកហាត់ក្បួនយោធាយ៉ាងប្រពលភាពស្មោះស្ម័គ្រស៊ូស្លាប់ដង្ហែតាមព្រះមហាក្សត្ររបស់ខ្លួនថ្ងៃ29សីហា1953បារាំងព្រមឲ្យកម្ពុជាឡើងជាម្ចាស់វាសនារបស់ខ្លួនទាំងស្រុងសៀមរាបថ្ងៃ8វិច្ឆិកា1953ព្រះករុណាជាអម្ចាស់ត្រៀមព្រះអង្គយាងមកកាន់រាជធានីនៅតាមដងផ្លូវជាប់ពីសៀមរាបមកភ្នំពេញប្រជារាស្ត្ររងចាំស្រែកជាយខុសថ្វាយព្រះបិតាឯករាជ្យជាតិរបស់ខ្លួននៅភ្នំពេញប្រជារាស្ត្រកកករីរីរងចាំព្រះវិរៈមហាក្សត្រថ្ងៃ9វិច្ឆិកាមហាជោគជ័យព្រះរាជាណាចក្រកម្ពុជាបានទទួលមកវិញនៅឯករាជ្យភាពពេញបរិបូរណ៍ដោយសារព្រះរាជបញ្ញាញាណដ៏ភ្លឺថ្លាបង្កើតបានជាស្នាព្រះហស្តជាប្រវត្តិសាស្ត្រដែលកើតអំពីការរួមចិត្តរួមស្និទ្ធជាមួយកូនចៅជាទីស្នេហានិងស្មោះត្រង់របស់ព្រះអង្គនេះជាពិធីផ្ទេរអំណាចយោធាពីសាធារណរដ្ឋបារាំងមកព្រះរាជាណាចក្រកម្ពុជាសុខយាត្រាជាលើកចុងក្រោយនៃកងទ័ពបារាំងរួមជាមួយកងខេមរៈភូមិន្ទមុននឹងដកថយខ្លួនជាស្ថាពរពីព្រះរាជាណាចក្រកម្ពុជាឯករាជ្យខេត្តបាត់ដំបងខេត្តធ្នូឆ្នាំ1953
ปฏิบัติการสามกีประกาศนาจีอมิจจีเปรอะแกะเมเป็นเกียกาบานรวมจำในได้เปยยุติเนียกามุนมุนดามโดยรองดอกคนเจ้าดอกคำซับในพระองค์อ่อยพุทธิพุทธเวตนีโดยการรบเรียนตุนเตือนปีกองกำลังบารติที่กองตูกองตัวตระบันตอดำนาโดยทำไมจึงฉลองกัดตึงสมัยสำหรับสำหรับกระจายยืนหอบกระดิ่งนั่งตำแหน่งกลับไปตำรวจกองตอบเด็ดมิงรถบ้านออกพลายจำโรคยึดมือเพื่อบังกออาสังติศพนั่งอกรติชนได้จับบานไทยเมษาชนะมวยปอนประมวลหาสบูนกองตอบยึดมือรัฐบาลประติกัมพูชีประกาศนาชีอเมจตรงตั้งมีเกียรติการตอบเล็กแค่ประเจ
องคำระพุ่มบนตัวตัวชีกันเนี่ยในสายจีพระเรจินาจักกัมพูชีไอการีตัวตัวบ้านและพิพิธสมุนเปรมหากสัตว์ระบักหลวงในเวียดนามจำบังจะมีกองทัพบารังโดยแต่บรรทอนในเรือดาวอัดชุดโชว ชนะมือป้อนประมุ่ย54สันสัตว์กรงสนายกัมพูชีบ้านโจรมของคณะเชียร์รถไอกริกเป็นเลขาณะข้ากักกระดาษเมื่อความกำบริหารสมบูรณ์ติดปรมพื้นที่กองสนายตระบาลโจฮัตทะเลขากองกำลังหยุดมือระดับจังปีบริจินาจักกัมพูชีไทยมีนิชนำบุคคลประมุ่ยหาตราเปรอะใบดาไอกรีเจียบานดารีวายเปรอะใบดาเปรอะบานสำไรเปรอะนรสอมโซรามรดนองเปรบารมณีที่สำแดงเปรอุปยุวรีกรุงบ้านมังคัดพลานาสังคมเรียนนิยมประบาดนรกอมสุรามฤตซอยประติมงกุฎในชนะมือปอนประมุ่ย60สมาชิกรัฐสภาไอกระชันมันเล็กประบิดาไอกระจิตจีประประมุ่ยรอดเป็นนี้ประประมุ่ยรอดตรงประรุประริพิธีบักสมัยประชุมสมัยนิรัฐสภาจีមួយខែម្ដងគណៈរដ្ឋមន្ត្រីនិងប្រជាពលរដ្ឋទូទៅបានឱកាសមកបញ្ចេញមតិតទល់គ្នាក្នុងឱកាសតទល់គ្នានេះប្រជាពលរដ្ឋអាចលើកឡើងនូវគ្រប់បញ្ហាទាំងនយោបាយឬរដ្ឋបាលហើយក៏មានសិទ្ធិពេញលេញដេញដោលសួរសមាជិករដ្ឋាភិបាលរបស់ខ្លួនសម្ដេចព្រះប្រមុខរដ្ឋទ្រង់គង់ប្រថាប់ជាព្រះប្រធាននៃអង្គសម័យជាព្រះសាវនាការប្រចាំខែដែលព្រះប្រមុខរដ្ឋរួមដោយរាជរដ្ឋាភិបាលទ្រង់ទទួលផ្ទាល់ព្រះអង្គនិងពិនិត្យក្នុងឱកាសនោះតែម្ដងលើការកើតទុក្ខមិនសុខចិត្តណាដែលសំហេតុសំផលលើកឡើងដោយកសិករកម្មករឬប្រជាពលរដ្ឋដទៃណាមួយThank you.
រាល់អាទិត្យព្រះប្រមុខរដ្ឋព្រះអង្គតែងយាងសាក់សួរសុខទុក្ខជនរមជាតិនៅតាមខេត្តដីទៀតរួមចំណាយក្នុងការងារជាប្រយោជន៍យើងការងារសាធារណការក្នុងការងារសង្គមកិច្ចព្រះប្រមុខរដ្ឋព្រះអង្គបានផ្ដួចផ្ដើមសាងសង់ផ្ទះជូនកសិករក្រីក្រជាព្រះនង្គ័លជានិមិត្តរូបនៃការបើករដូវភ្ជួររាស់ក្នុងព្រះរាជាណាចក្រដែលជាព្រះរាជប្រពៃណីតាំងពីសម័យអង្គរមកគ្រឿងយន្តភ្ជួររាស់បង្កឡើងដោយសហករណ៍និងគាំទ្រដោយរាជរដ្ឋាភិបាលយើងចូលរួមច្រូតកាត់ស្រូវជាមួយកូនចៅកសិករប្រមុខរដ្ឋបានជំរុញការងារស្ថាបនាជាតិដូចជាការសាងសង់រួចព្រះអង្គតែងយាងសម្ពោធគ្រប់សំណង់ថ្មីថ្មីទាំងឡាយគ្រប់ទិសទីដោយប្រទាន
ជំរុញផ្នែកកីឡាដោយការចូលរួមនៃថ្នាក់ដឹកនាំព្រះប្រមុខរដ្ឋទ្រង់ផ្ដល់កិត្តិយសដល់ជ័យលាភីខ្មែរក្នុងកីឡាអាស៊ីឆ្នាំ1963ការចូលកាន់កាប់ឡើងវិញនៅប្រាង្គប្រាសាទជាមរតកដ៏ពិសិដ្ឋរបស់កម្ពុជាគឺប្រាសាទព្រះវិហារដែលប្រទេសថៃបានកាន់កាប់ដោយយោធានិងខុសច្បាប់អស់ច្រើនឆ្នាំកន្លងមកដប់ឆ្នាំក្រោយថ្ងៃដណ្ដើមបានមកវិញនៅឯករាជ្យជាតិទង់ជ័យដ៏ថ្លៃថ្លានៃព្រះរាជាណាចក្រកម្ពុជាបក់ត្រដាច់ឡើងវិញលើប្រាសាទព្រះវិហារនេះជាខួបទី10នៃឯករាជ្យជាតិដែលដណ្ដើមបានមកវិញដោយប្រជារាស្ត្ររួមដៃយ៉ាងផ្ដោផ្ដាច់ជាមួយនឹងព្រះមហាក្សត្រជាទីគោរពសក្ការៈរបស់ខ្លួនដើម្បីរំលឹកដល់ការដណ្ដើមបានមកវិញនៅសេរីភាពជួនជាតិសំណងធំស្គមស្ងៃពីត្រូវបានកសាងឡើងនៅរាជធានីភ្នំពេញនោះគឺវាមានឯករាជ្យនិងពហុកីឡាឋានជាតិសេចក្តីថ្វាយនឹងជូនដំណឹងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមក្រាបបង្គំទូលថ្វាយសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃព្រះថេរានុត្រៈគ្រូព្រះអង្គនិងសូមជំរាបជូនដល់បងប្អូនជនរួមជាតិនិងប្រិមិត្តបរទេសទាំងអស់សូមព្រះមេត្តាជ្រាបនឹងសូមមេត្តាជ្រាបថាប្រករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវរក្សត្រព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានយាងចូលព្រះទីវង្គតនៅថ្ងៃ15រោចខែភក្ត្របទឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី15ខែតុលាឆ្នាំ2012វេលាម៉ោង 1:20 នាទីរំលឹកអាធ្រាត្រម៉ោងនៅរាជធានីភ្នំពេញក្នុងព្រះជន្មាយុ90ព្រះវស្សាដោយព្រះជរាពាធនៅមន្ទីរពេទ្យទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានឹងដង្ហែព្រះសពពីសាធារណរដ្ឋប្រជាមានិតចិនមកកាន់រាជធានីភ្នំពេញដើម្បីតម្កល់និងប្រារព្ធព្រះរាជពិធីបុណ្យតាមប្រពៃណីជាតិ
នៅព្រះបរមរាជវាំងសេចក្តីដូចបានក្រាបបង្គំទូលថ្វាយនិងជម្រាបជូនខាងលើសូមសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបជូនដល់បងប្អូនជនរួមជាតិនិងប្រិមិត្តបរទេសទាំងអស់សូមព្រះមេត្តាជ្រាបនិងសូមមេត្តាជ្រាបធ្វើនៅរាជធានីភ្នំពេញថ្ងៃទី15ខែតុលាឆ្នាំ2012សម្ដេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ស្ត្រីទ្រង់អាយដាមលោកជំទាវលោកអង្ញាលោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទ្រទេសនិកជនជាទីគោរពដើម្បីអបអរសាទរព្រះពិធីបុណ្យចម្រើនព្រះជន្មគម្រប់89យាងចូល90ព្រះវស្សានិងក្នុងព្រះពិធីបុណ្យខួបទី20នៃព្រះរាជដំណើរយាងនិវត្តន៍មកមាតុប្រទេសវិញរបស់ព្រះករុណាព្រះមហាវីរក្សត្រសម្ដេចព្រះនរោត្តមសីហនុព្រះវររាជបិតាជាតិខ្មែរសម្ដេចឪសម្ដេចតាសម្ដេចតាទួតនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរទូរទស្សន៍ជាតិកម្ពុជាមានកិត្តិយសសូមចាក់ផ្សាយនៅកម្រងខ្សែវីដេអូឯកសារមួយមានចំណងជើងថាកូនចៅចៅទួតប្រជារាស្ត្រនិងទឹកដីកម្ពុជា20ឆ្នាំក្រោយម្លប់នៃព្រះវររាជបិតាជាតិសម្ដេចឪសម្ដេចតាសម្ដេចតាទួតបន្ទាប់ពីមានកិច្ចព្រមព្រៀងទីក្រុងប៉ារីព្រះរាជាណាចក្រកម្ពុជាមានដំណើរវិវត្ត20ឆ្នាំមកហើយដែល20ឆ្នាំកន្លងមកនេះក្រោមម្លប់ដ៏ត្រជាក់នៃអង្គសម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតនិងក្រោមម្លប់ដ៏ត្រជាក់នៃអង្គព្រះមហាក្សត្រព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាននាំនាវាកម្ពុជាសម្រេចបានសមិទ្ធផលធំៗជាប្រវត្តិសាស្ត្រយ៉ាងច្រើនជូនជាតិមាតុភូមិធ្វើឲ្យជាតិនិងប្រជាជនកម្ពុជារស់នៅក្នុងសុខសន្តិភាពនិងការអភិវឌ្ឍលំដាប់តទៅនេះខ្ញុំម្ចាស់នាងខ្ញុំសូមថ្វាយបង្គំស្ដេចយាងតតនិងគោរពអញ្ជើញទស្សនាកម្រងខ្សែវីដេអូឯកសារនេះដូចតទៅយុគសម័យនៃដំណើរវិវត្តក្នុងប្រវត្តិសាស្ត្ររបស់ព្រះរាជាណាចក្រកម្ពុជានាទសវត្សឆ្នាំ1990គឺបន្ទាប់ពីកម្ពុជាធ្វើការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនាថ្ងៃទី23ខែតុលាឆ្នាំ1991គិតមកទល់នឹងពេលបច្ចុប្បន្នគឺមានរយៈពេល20ឆ្នាំបានកន្លងផុតទៅហើយប្រជាជាតិកម្ពុជាទាំងមូលបានស្វាគមន៍និងរីករាយចំពោះសន្តិភាពកើតមានឡើងជាថ្មីនៅលើទឹកដីដ៏កំសត់នេះនៅដើមខែវិច្ឆិកានាឆ្នាំ1991កម្ពុជាបានកត់ត្រាក្នុងទំព័រប្រវត្តិសាស្ត្ររបស់ខ្លួនសម្រាប់ជាមេរៀនគំរូដល់គ្រប់ជំនាន់បន្តវេននៅមាគ៌ាសន្តិភាពនិងការបង្រួបបង្រួមជាតិរបស់គណបកប្រជាជនកម្ពុជា
ដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងសម័យកាលនោះសម្ដេចតេជោគឺជាប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រីរបស់រដ្ឋកម្ពុជានិងលោកជំទាវប៊ុនរ៉ានីហ៊ុនសែនបានទទួលនៅភារកិច្ចជាតិបំពេញបេសកកម្មជាប្រវត្តិសាស្ត្រដ៏ថ្លៃថ្លាឧត្តុង្គឧត្តមក្នុងការយាងនិងអមព្រះរាជដំណើរនិវត្តន៍មកកាន់មាតុប្រទេសវិញរបស់ព្រះករុណាព្រះមហាវីរៈសាស្ត្រព្រះវររាជបិតាឯករាជបរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះករុណាប្របាទសម្ដេចព្រះនរោត្តមសីហនុសម្ដេចឪសម្ដេចតាសម្ដេចតាទួតនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលសម្ដេចម៉ែសម្ដេចជាសម្ដេចយាយទួតដែលនៅក្នុងដំណាក់កាលដ៏អយុត្តិធម៌បំផុតក្នុងព្រះជន្មរបស់ព្រះអង្គទាំងទ្វេឃ្លាតចាកឆ្ងាយពីមាតុប្រទេសកម្ពុជាអស់រយៈពេលដ៏យូរដោយសារតែរដ្ឋប្រហារថ្ងៃទី18ខែមីនាឆ្នាំ1970បង្កឡើងដោយពួកលន់នល់ហើយក៏ដោយសារតែកត្តារដ្ឋប្រហារនោះហើយទើបបង្កបានទៅជាឈ្នួនដុតរោលធ្វើឲ្យកើតមានសង្គ្រាមរ៉ាំរ៉ៃនិងរបបប្រល័យពូជសាសន៍នៅក្នុងប្រទេសកម្ពុជាអស់ជិត3ទសវត្សរ៍ធ្វើឲ្យមាតុភូមិយើងរោលរាលដោយភ្លើងសង្គ្រាមនិងការកាប់សម្លាប់ជាតិសាសន៍ឯងថ្នាក់ដឹកនាំជាន់ខ្ពស់របស់គណបក្សប្រជាជនកម្ពុជាគឺសម្ដេចតេជោហ៊ុនសែននិងលោកជំទាវកតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានយាងនិងដង្ហែសម្ដេចឪសម្ដេចម៉ែពីទីក្រុងប៉េកាំងរដ្ឋធានីនៃសាធារណរដ្ឋប្រជាមានិតចិនព្រះរាជដំណើរយាងនិវត្តន៍គឺនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1991ប្រកបដោយបរិយាកាសនៃការនឹករលឹកជាទីបំផុតរបស់ប្រជារាស្ត្ររបស់ព្រះអង្គនិងពីសំណាក់មិត្តភ័ក្តិទាំងនៅក្នុងតំបន់និងនៅក្នុងសកលលោកសម្ដែងការអបអរសាទរនិងការស្ញប់ស្ញែងជាតិនៃអតីតរដ្ឋកម្ពុជានិងទួងក្រមប្រឹក្សាជាតិជាន់ខ្ពស់កម្ពុជា SNC ជាមួយបាច់ការនិងសម្ដែងជ័យខុសលន់លឺគ្រប់ទិសទីទូទាំងទីក្រុងភ្នំពេញនឹកឃើញដល់ពេលវេលាកាលពី20ឆ្នាំមុនគឺបន្ទាប់ពីមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសភ្លាមប្រកាសណាប្របសម្ដេចព្រះនរោត្តមសីហនុព្រះរាជបិតាជាតិខ្មែរនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះរាជមេនាជាតិខ្មែរព្រះអង្គទាំងទ្វេទ្រង់ពុំទាន់បានយាងចូលមកកាន់មាតុប្រទេសវិញបានមានតែរដ្ឋនៃអតីតរដ្ឋកម្ពុជានិងគណបក្សប្រជាជនកម្ពុជាបានសូមយាងព្រះអង្គទាំងទ្វេពីទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនមកគង់ប្រថាប់ជាមួយកូនចៅចាទួតនិងមាតុភូមិជាទីស្រឡាញ់បំផុតចាសអរតែយករស់ខ្លួនឆ្នាំ1969នេះឯងដល់លោកនាយកថាណាកូនចៅចង់ចិត្តរូបណាខ្ញុំមានគួរគួរតែតែគួររំពើលោកនិយាយលោកតាតែគួរឲ្យរំពើទៅទៀតទួយទួយថាស្គាល់សម្បត្តិណា